ឌីបាទអាយុ22ឆ្នាំកម្ពស់1ម៉ែត្រ70បាទទម្ងន់65គីឡូក្រាមបាទធ្លាប់ប្រកួតចំនួន15ដងឈ្នះ10ដងម្ដាយស្មើនិងចាញ់5ដងបាទធ្លាប់រស់ដៃគូឲ្យសន្លប់ចំនួន2ដងមកពីក្លឹបបណ្ដាលអេពូថងកីឡាបាទស្រុកកំណើតភូមិអូវែងឃុំគៀបាទស្រុកមងរស័យខេត្តបាត់ដំបងបាទគ្រូបង្ហាត់លោកអេពូថងបាទប្រកួតចុងក្រោយចាញ់កីឡាករសល់ពិសិដ្ឋក្នុងទឹកទី3បាទបង្គោលខៀវយ៉ាមរ៉េតបាទអាយុ27ឆ្នាំកម្ពស់1ម៉ែត្រ65ទម្ងន់65គីឡូក្រាមបាទធ្លាប់ប្រកួតចំនួន50ដងបាទឈ្នះ35ដងស្មើ1ដងនិងចាញ់14ដងបាទធ្លាប់ដួលដៃគូឲ្យសន្លប់ចំនួន10ដងបាទមកពីក្លឹបប្រដារស្មីកុមារកំព្រាបាទស្រុកកំណើតភូមិស្ពឺបាទឃុំជ័យយោបាទស្រុកចំការលើខេត្តកំពង់ចាមបាទគ្រូបង្ហាត់លោកមាសយ៉ាមប្រកួតចុងក្រោយឈ្នះបន្ទុកកីឡាករឆាយបុនបៅបាទថ្ងៃនេះកីឡាករបាទគូពិសេសទី4បាទនឿនសាវឌីជាមួយនឹងយ៉ាមរ៉េតបាទជឿថាកីឡាករទាំងពីរគឺបាទជាអ្នកលេងសាក់បាទសាក់ពេញខ្លួនដូចគ្នាសម្រាប់កីឡាករទាំងពីរបាទហើយសម្រាប់លោកអញ្ញាកដាលគូពិសេសទី4នេះគឺតម្រូវទៅលើលោកទេសរិន ចាប់ផ្ដើមត្រៀមក្រុមព្រាបប្រកួតគូពិសេសទី4ទឹកទី1 បាទសូមជួយទស្សនាបាទគូពិសេសទី4ទឹកទី1បាទបង្គោលក្រហមនឿនសាវឌីបង្គោលខៀវបាទយ៉ាមរ៉េតបាទធាក់ឆ្វេងរបស់សាវឌីទាត់ក្រោមសងវិញរបស់យ៉ាមរ៉េតទាត់ឆ្វេងបាទចាក់ជើងក្រោមវិញរបស់សាវឌីបាទធាក់ឆ្វេងមួយជើងថែមទៀតរបស់សាវឌីបាទនៅស្ទាបស្ទង់គ្នានៅឡើយទេបាទសម្រាប់កីឡាករទាំងពីរបាទធាក់ជើងក្រោមរបស់សាវឌីទាត់ស្នាមសងវិញរបស់យ៉ាមរ៉េតបាទធាក់ឆ្វេងរបស់សាវឌីបាទធាក់ឆ្វេងមួយជើងតាមទៀតរបស់សាវឌីបាទសាវឌីមានព្រៀបត្រង់កម្ពស់បាទខ្ពស់ជាងយ៉ាមរ៉េតបន្តិចបាទទាត់ឆ្វេងរបស់សាវឌីទាត់ឆ្វេងសងវិញរបស់យ៉ាមរ៉េតយ៉ាមរ៉េតបាទទៀបជាងក៏ប៉ុតមែនក៏ប៉ុន្តែការទាត់បានខ្ពស់បានមួយជើងបាញ់ចង់ផុតក្បាលរបស់បាទនឿនសាវឌីធាក់ស្ដាំរបស់សាវឌីធាក់ឆ្វេងមួយជើងថែមទៀតរបស់សាវឌីញោឆ្វេងញោឆ្វេងញោស្ដាំទាត់ស្ដាំរបស់សាវឌីធាក់ឆ្វេងបាទឌឺដងដាក់សម្រាប់យ៉ាមរ៉េតបើកទ្រូងឲ្យទាត់ខៅឆ្វេងស្ដាំបាទរបស់យ៉ាមរ៉េតទាត់ឆ្វេងរបស់យ៉ាមួយទៀតកែងឆ្វេងរបស់សាវឌីកែងពីក្រោយទាត់ស្ដាំថែមទៀតរបស់សាវឌីបាទមានការឌឺដងដាក់គ្នាតិចតិចហើយបាទក្នុងទឹកទី1នេះទាត់ស្ដាំធាក់ស្ដាំរបស់សាវឌីទាត់ឆ្វេងសាវឌីដូចសូតែផ្លាប់ក៏មិនតែអីទេបាទសម្រាប់យ៉ាមរ៉េតទាត់ក្រោមបាទរបស់បាទយ៉ាមរ៉េតបាទស្ដាំយ៉ាមរ៉េតបាទទាត់ឆ្វេងរបស់សាវឌីបាទចាប់ទឹកទី1 ស្រា Super Whisky ពេញនិយមទូទាំងព្រះរាជាណាចក្រកម្ពុជា យើងនៅវែងឆ្ងាយបានការងារគិតរឿងសប្បាយបងរាងកាយ Super Whisky។ Super Whisky រសជាតិឆ្ងាញ់ជំនួយសុខភាពបង្កើនថាមពលគឺស្រា វីស្គី ស្រា Super Whisky បង្កើនថាមពលលោកអ្នកពិសាគ្រឿងស្រវឹងសូមកុំបើកបរ ខ្ញុំត្រូវបន្តខ្សែកនេះពីក្រុមហ៊ុន Honda ក្រុមហ៊ុន Honda ចែករបស់ពិតប្រាកដមែន ក្រុមហ៊ុន Honda ផលិតផលល្អមានគុណភាពស៊ីសាំងតិច ចង់ឲ្យក្រុមហ៊ុន Honda ចែករង្វាន់នេះជាបន្តទៀត រំភើបសប្បាយមែនតើ បាទគូពិសេសទី4បាទឆ្លងផុតមួយទឹកហើយរវាងបង្គោលក្រហមបាទនឿនសាវឌីជាមួយបង្គោលខៀវយ៉ាមរ៉េតបាទគេថាការវិទឹកទី1នៅស្ទាបស្ទង់គ្នានៅឡើយទេបាទសម្រុកគ្នាបន្តិចដែរបាទនៅចុងទឹកបាទសម្រាប់កីឡាករទាំងពីរបាទកំពុងតែត្រៀមលក្ខណៈប្រកួតទឹកទី2ជាបន្តទៀតបាទសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីបាទ Infinity Insurance បាទជាសេវាកម្មធានារ៉ាប់រងដែលមានតម្លៃសមរម្យតាមតម្រូវការផ្ទាល់ខ្លួននិងតម្រូវការអាជីវកម្មរបស់លោកអ្នក អ្នកទឹកកេក្រៅគូផ្សេងទី4ទឹកទី2 បាទសូមអញ្ជើញទស្សនាជាបន្តបាទគូពិសេសទី4បាទទឹកទី2បាទរវាងបង្គោលក្រហមបាទលឿនសាវឌីជាមួយបង្គោលខៀវយ៉ាមរ៉េតតស្ដាំរបស់យ៉ាមរ៉េតកាប់ជើងគាត់បាទចាប់ជើងជាប់កាប់កញ្ចឹងកសងវិញរបស់សាវឌី បាទស្ដាំខៅឆ្វេងបាទរបស់យ៉ាមរ៉េតបន្ទាប់ពីខៅបើកឃុំហើយសោចដាក់បាទសម្រាប់យ៉ាមរ៉េតមង្គលខៀវបាទយួរឆ្វេងយួរឆ្វេងខៅស្ដាំខៅឆ្វេងខៅស្ដាំแล้วបើកឃុំខៅម្ដាយឆ្វេងថែមទៀតបាទរបស់យ៉ាមរ៉េតគឺដាក់ដៃខ្លាំងមែនតើបាទយ៉ាមរ៉េតបាទស្ដាំរបស់យ៉ាមរ៉េតថែមទៀត បាទសាវរីជាយើងគ្រាកយ៉ាមរ៉េតជង្គង់ឆ្វេងរបស់យ៉ាមរ៉េតជង្គង់ស្ដាំសងវិញរបស់សាវរីជង្គង់ស្ដាំសាវរីបាទធាក់ឆ្វេងសាវរីទាត់ក្រោមរបស់យ៉ាមរ៉េត ទាត់ស្ដាំកាប់កញ្ចឹងកអូយបាទក្លាប់ខ្លួនផ្ដេកនឹងបាទក្លាតាពីកាប់ជើងក្រោមល្អមែនទេបាទរបស់យ៉ាមរ៉េតបាទទាត់ឆ្វេងសាវឌីបាទស្ដាំរបស់យ៉ាមរ៉េតខាម្ដាយឆ្វេងថែមទៀតបាទមកខាមកខាគឺថាសាវឌីបាត់ឃុំឡើងចង់លបើកគ្រាន់តែជានៅបាទគេថាចង់វេខ្លួនឯងសម្រាប់បាទយ៉ាមរ៉េតវេម្ដងម្ដង ខៅស្ដាំអត់ដល់ខៅឆ្វេងបាទស្ដាំរបស់បាទយ៉ាមរ៉េតខៅស្ដាំខៅឆ្វេងបដូរជង្គង់ស្កាត់បានល្អរបស់សាវឌីហើយតស្ដាំសងវិញបាទរបស់យ៉ាមរ៉េតបាទតស្ដាំរបស់សាវឌីយ៉ាមរ៉េតសើចដើរចូលតស្ដាំមួយជើងថែមទៀតសាវឌីចង់ចូលបុកតែងក៏ប៉ុន្តែយ៉ាមរ៉េតថយបាទតក្រោមរបស់យ៉ាមរ៉េតខៅស្ដាំអូយចង់វិលខ្លួនឯងហើយលៀនដាក់គេទៀតបាទយ៉ាមរ៉េតធាក់ឆ្វេងរបស់សាវឌីបាទស្ដាំរបស់យ៉ាមរ៉េតសងវិញងក់ឲ្យចូលបាទសម្រាប់យ៉ាមរ៉េតបាទស្ដាំរបស់យ៉ាមរ៉េតខាងម្ដាយឆ្វេងទៀតអត់ដល់12ដៃបាទចាប់ទឹកទី2 បងសម្លាញ់ទៅយូរថ្ងៃអញ្ចឹងបងមានភ្លេចអីអត់ ឌូខែផ្ដល់ពេលវេលាសុភមង្គលដល់អ្នកកាន់តែយូរឡើងយូរឡើងឌូខែបង្កើតអារម្មណ៍ស្នេហា ការងារនេះត្រូវប្រើកម្លាំងកាយយ៉ាងច្រើនហើយវឹកហាត់បែបនេះរឹតតែត្រូវការថាមពលខ្លាំងបង្កើនថាមពលដល់រាងកាយសប្បាយជួបជុំជាមួយស្រាបៀរភ្នំពេញទឹកខ្មៅរីករាយពេលយប់ព្រឹកឡើងអ្នកនៅតែស្រស់ថ្លានិងស្វាហាប់ស្រាបៀរភ្នំពេញទឹកខ្មៅជួយបង្កើនថាមពលដល់អ្នក ពិសាគ្រឿងស្រវឹងសូមកំបើកប បាទសូមអរគុណម្ចាស់ឧបត្ថម្ភកម្មវិធីបាទស្រាសេដុំពិសេសបាទជាស្រាដែលផលិតឡើងតាមស្តង់ដារអន្តរជាតិមានអនាម័យល្អឥតខ្ចោះបាទការវេចខ្ចប់យ៉ាងស្រស់ស្អាតដោយម៉ាស៊ីនស្វ័យប្រវត្តិបាទដែលផ្ដល់នូវគុណភាពខ្ពស់បាទរសជាតិដ៏ពិសេសគ្មានគូផ្ទឹមបាទស្រាសេដុំបាទជាស្រាតែមួយគត់នៅក្នុងប្រទេសកម្ពុជាបាទដែលទទួលបានវិញ្ញាបនបត្រ ISO 9001:2008បាទទទួលស្គាល់ដោយអង្គការត្រួតពិនិត្យគុណភាពនិងអនាម័យលើពិភពលោកនៅប្រទេសអង់គ្លេសបាទស្រាសេដុំពិសេសបាទគេតំណាងនៃរសជាតិបាទបើបាទស្រវឹងបាទសូមកំបើកបបាទគូពិសេសទី4បាទឆ្លងផុតពីទឹកហើយបាទរវាងមង្គលក្រហមបាទនឿនសាវឌីជាមួយមង្គលខៀវយ៉ាមរ៉េតបាទគឺជាការប្រកួតក្នុងបាទប្រភេទទម្ងន់65គីឡូក្រាមបាទកំពុងតែត្រៀមលក្ខណៈប្រកួតទឹកទី3ជាបន្តទៀតបាទយ៉ាមរ៉េតមង្គលខៀវបាទកាលពីទឹកទី2មិញគេថាព្យាយាមបាទប្រើកណ្ដាប់ដៃច្រើនបាទទៅលើមង្គលក្រហមនឿនសាវឌីក៏តែសាវឌីបាទព្យាយាមទាត់នឹងជង្គង់ស្កាត់សងវិញផងដែរបាទធ្វើឲ្យពិបាកក្នុងការវាយបាទសម្រាប់មង្គលខៀវយ៉ាមរ៉េតបាទសូមជើញទស្សនាជាបន្តទៀតបាទគូពិសេសទី4បាទឈានដល់ទឹកទី3ហើយបាទវាមង្គលក្រហមនឿនសាវឌីជាមួយមង្គលខៀវបាទយ៉ាមរ៉េតបាទហើយសម្រាប់លោកអាញាកដាលបាទគឺលោកទេសរិនគង់ស្រាំល្អមែនតើបាទរបស់សាវឌីក៏ប៉ុន្តែកែងកាត់ក៏ល្អផងដែរបាទរបស់យ៉ាមរ៉េតហើយបន្តមកមានបញ្ហាបាទត្រឡោកការពារបាទមានបញ្ហាត្រឡោកការពារបាទតំបន់គ្រោះថ្នាក់បាទអីទេសម្រួលបានហើយបាទសម្រាប់មង្គលក្រហមនឿនសាវឌីជង្គង់ស្រាំបោះវែងបាទរបស់សាវឌីបាត់ឆ្វេងសងវិញរបស់យ៉ាមរ៉េតជង្គង់ស្រាំម្នាក់មួយជង្គង់ទល់ជង្គង់ស្រាំជាប់ប៉ុន្តែយ៉ាមរ៉េតព្យាយាមលើកចាក់បោកផ្ដួលហើយក៏ចង់ដួលខ្លួនឯងបាទយ៉ាមរ៉េតបាទធាក់ឆ្វេងរបស់សាវឌីទាត់ជើងក្រោមថាធាក់មួយជើងឆ្វេងថែមទៀតនៅកថាដែរបាទចូលរហូតគៀកដួលទាំងពីរនាក់បវលចង់បុកជង្គង់បាទសម្រាប់មង្គលខៀវយ៉ាមរ៉េតមិញក៏តែជង្គង់អត់ចេញបាទត្រូវនឿនសាវឌីបាទបង្វិលខ្លួនតាមដួលទាំងពីរនាក់បាទធាក់ឆ្វេងតក្រោមបាទរបស់យ៉ាមរ៉េតវែកប្រឡោះចង់កៃរៀងខ្លួនក៏តែកែងអត់ចេញជង្គង់ម្នាក់មួយជង្គង់ស្រាំរបស់សាវឌីជង្គង់ស្រាំសងវិញរបស់យ៉ាមរ៉េតបាទជង្គង់ឆ្វេងសាវឌីបាទទល់ជង្គង់ស្រាំបាទលួចអាញាកដាចាប់បំបែកបាទសាក់ពេញខ្លួនដូចគ្នាបាទសម្រាប់កីឡាករទាំងពីរតោះស្ដាំរបស់សាវឌីធាក់ស្ដាំមួយជើងថែមទៀតយ៉ាមរ៉េតចង់ចូលខែក៏តែខែដល់ឆ្កែស្ដាំរបស់យ៉ាមរ៉េតបាទជង្គង់ឆ្វេងរបស់សាវឌីបាទលួចអាញាកដាចាប់បំបែកធាក់ឆ្វេងរបស់សាវឌីធាក់ឆ្វេងសាវឌីជើងថែមទៀតធាក់ស្ដាំវិញម្ដងបាទធាក់ទល់ហើយបាទយ៉ាមរ៉េតចូលគៀកដោយសារតែដៃយ៉ាមរ៉េតធ្ងន់បាទដូច្នេះបាទសាវឌីព្យាយាមបាទវាយប្រយោបាទទាត់ក្រោមរបស់សាវឌីចូលគៀកបាទជង្គង់ឆ្វេងបាទរបស់សាវឌីបាទជង្គង់ស្ដាំសងវិញរបស់យ៉ាមរ៉េតបាទធាក់ឆ្វេងរបស់សាវឌីធាក់មួយជើងឆ្វេងធាក់ឆ្វេងទល់មាត់ឆ្វេងកែងទៅជាមួយកំដៃកែងខុសបាទត្រូវមិញដឹងតែបាយអូយកែងសងវិញមកល្អរបស់យ៉ាមរ៉េតបាទមួយជើងអែនពោះដើរចូលវិញបាទយ៉ាមរ៉េតខៅស្ដាំខៅឆ្វេងហើយចង់វេម្ដាយស្ដាំតែទៀតរបស់យ៉ាមរ៉េតបាទស្ដាំសងវិញអាចាតោះស្ដាំមួយជើងតែទៀតរបស់សាវឌីគង់ឆ្វេងអូយបាទសម្រុកមួយប្រាវនេះអស់ចាមែនតើបាទចាប់ទឹកទី3។ ក្នុងឱកាសអាពាហ៍ពិពាហ៍ឬកម្មវិធីជប់លៀងផ្សេងផ្សេងៗរបស់លោកអ្នកស្រាស្កុត Whisky Golden ផ្ដល់ជូនយ៉ាងពិសេសដោយគ្រាន់តែលោកអ្នកជាវស្រាស្កុត Whisky Golden មួយកែសថែមជូនស្រា Golden 2ដបរីករាយជាមួយស្រា Whisky Scotland ដែលមានគុណភាពល្អដូចមាស Enjoy the finest Scotch Whisky. ពិសាគ្រឿងស្រវឹងសូមកុំបើកបរ បាកាភេសជ្ជៈបើកម្លាំងលេខ1នៅប្រទេសកូរ៉េ 소중한 가족을 위한 선물 바카스. បាកាធ្វើឲ្យរាងកាយមាំមួននិងកម្លាំងខ្លាំងក្លា 그 여러분 역시 바카스. អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានជាមួយបាកា Sugar Free បាកាជំនួយស្មារតីក្នុងការបើកបរនិងការធ្វើដំណើរគ្រប់កាលៈទេសៈបាកាបន្សាបជាតិស្រវឹងនិងជួយការពារប្រព័ន្ធកោសិកាថ្លើម 바카스 대표께서 벌 បាទទស្សនារូបភាពយឺតៗការពីទឹកទី3បាញ់មិញសិនបាទកែងកន្លែងនេះអត់ត្រូវគេទេបាទយ៉ាំរ៉េតក៏ប៉ុន្តែការម៉ាត់ស្ដាំបានល្អរបស់សាវឌីហើយទាត់មកជើងស្ដាំថែមទៀតការពីចុងទឹកទី3បាទតុកចុងទឹកទី3មិញមិញគេថាសម្រុកគ្នាមកប្រាវបាទល្អមែនតើបាទសូមអរគុណម្ចាស់បឋមកម្មវិធីបាទផៅអាត់បាទបំបត្តិបាទភាពនឿយហត់អស់កម្លាំងបាទងងុយដេកបាទបង្កើតស្មារតីក្នុងការបើកបរបន្សាបជាតិស្រវឹងនិងមិនបណ្ដាឲ្យធាត់បាទ Power Up ភេសជ្ជៈផ្ដល់នៅអានុភាពលើសពីការគិតបាទ Power Up ផលិតពិតនៅប្រទេសកូរ៉េបាទទស្សនារូបភាពយឺតឱកាសវាយរបស់នេះវិញម្ដងកែងស្ដាំរបស់យ៉ាំរ៉េតហើយទាត់ស្កាត់ចងវិញបាទចំផ្កាប់កញ្ចឹងកក៏ប៉ុន្តែបានតែត្រឹមបាទត្រូវស្មាទេបាទការទាត់សងរបស់កីឡាករនឿនសាវឌីបាទសូមអញ្ជើញទស្សនាជាបន្តទៀតបាទគូពិសេសទី4បាទឈានដល់បាទទឹកទី4ហើយរវាងមង្គលក្រហមបាទនឿនសាវឌីជាមួយមង្គលខៀវបាទយ៉ាមរ៉េតតោះឆ្វេងយ៉ាមរ៉េតក៏តែត្រូវសាវឌីធាក់ទល់ហើយធាក់ត្រូវនឹងបានហាមឃាត់ហើយក៏សុំ20ទោសផងដែរសម្រាប់មង្គលក្រហមបាទនឿនសាវឌីបាទធាក់ឆ្វេងរបស់សាវឌីធាក់ស្ដាំសងវិញរបស់យ៉ាមរ៉េតបាទធ្វើក្បាច់កម្រើមចង់យ៉ាងម៉េចចេះបាទចង់បាត់កតុយក៏ប៉ុន្តែត្រូវបាទសាវរីធាក់កតុយឲ្យត្រឡប់ទៅវិញបាទយ៉ាមរ៉េតអូយកាត់តោះស្ដាំសងវិញមកជើងរសូតែច្បាប់មិញរបស់បាទសាវរីតែអត់ចំគោដៅទេបាទឆ្វេងកែងស្ដាំបាទរបស់សាវរីអេនអនដាក់បាត់ស្ដាំសងវិញអត់ដល់របស់យ៉ាមរ៉េតដោយសារតែសាវរីបាត់យកជើងធាក់ទល់បាទតក្រោមរបស់សាវរីតោះស្ដាំរបស់សាវរីបាត់ឆ្វេងរបស់សាវរីបាត់ឆ្វេងបាទបាត់ស្ដាំសងវិញរបស់យ៉ាមរ៉េតបាទយ៉ាមរ៉េតបាទវាយមិនសូវប្រមាណទេក៏តែងុំកាយវិការតោះឆ្វេងរបស់យ៉ាមរ៉េតតោះស្ដាំសងវិញរបស់សាវឌីតោះក្រោមរបស់សាវឌីអូបាទចកោងក្រងដាក់បាទសម្រាប់យ៉ាមរ៉េតតោះក្រោមរបស់សាវឌីមកដាក់ចូលខែស្ដាំសងវិញរបស់យ៉ាមរ៉េតធាក់ស្ដាំរបស់សាវឌីថែទៀតលូតតោះស្ដាំអូធាក់តោដួលខ្លួនឯងកែងស្ដាំបានល្អរបស់យ៉ាមរ៉េតបាទតក្រោមរបស់សាវឌីបាត់ស្ដាំរបស់យ៉ាមរ៉េតតក្រោមរបស់យ៉ាមរ៉េតចាប់ជើងជាប់បោះនឹងគងមួយបាទរបស់សាវឌីសងវិញបានល្អធាក់ស្ដាំរបស់សាវឌីធាក់ស្ដាំសងវិញរបស់យ៉ាមរ៉េតបោះស្កាត់ក្រោមលើកខោដល់ចូលវិញសើចបាទយ៉ាមរ៉េត បាទចប់ទឹកទី4 អត្ថន័យជ្រាលជ្រៅជាប្រវត្តិសាស្ត្ររួមជាមួយសិល្បៈនៃក្លិននិងរសជាតិដ៏ឧត្តមឧត្តមដែលធ្វើឲ្យជីវិតរបស់អ្នកស្ថិតនៅក្នុងពិភពមួយដែលមានតម្លៃមិនអាចកាត់ថ្លៃបាននោះគឺស្រាសាច់ដុំពិសេសស្រាសាច់ដុំគេដំណែលនៃរសជាតិ ពិសាគ្រឿងស្រវឹងសូមកុំបើកបរ Number 1 PPD ដែលមិនអាចខ្វះបាន បាទទស្សនារូបភាពយឺតការពីទឹកទី4កន្លែងដែរបាទសាវឌីចង់បាទទាត់អូយចំគល់ធ្គៀមតែម្ដងបាទមួយជើងស្ដាំរបស់សាវឌីតែអីហើយក៏តាមម៉ាត់ម្ដាយឆ្វេងថែមទៀតបាទហើយធ្វើកាយវិការហើយបាទធ្វើកាយវិការដាក់ស្ទុះចូលមកវិញបាទសម្រាប់យ៉ាមរ៉េតអត់អីបាទមួយជើងស្ដាំមិញបាទសម្រាប់គូពិសេសទី4នេះបាទឆ្លងផុត4ទឹកហើយបាទកំពុងតែត្រៀមលក្ខណៈប្រកួតទឹកទី5ជាបន្តទៀតបាទដែលជាទឹកប្រាច់ព្រាត់បាទរវាងមង្គលក្រហមបាទនឿនសាវឌីជាមួយមង្គលខៀវយ៉ាមរ៉េតបាទសូមជើញទស្សនាជាបន្តទៀតបាទគូពិសេសទី4បាទឈានដល់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ហើយបាទវាមង្គលក្រហមនឿនសាវនីជាមួយមង្គលខៀវយ៉ាមរ៉េតបាទសម្រាប់លោកអាញាកដាលគឺលោកទេសរិនតឆ្វេងទៅវិញក៏ប៉ុន្តែអូបាទចង់ដូចកលាកៅអូបាទលងសង្វៀនឲ្យតតប្រូគ្នាយកតែម្ដងតស្រាំរបស់សាវនីបើគុំដើរចូលដូចកលាកាបាទសម្រាប់មង្គលខៀវយ៉ាមរ៉េតខៅឆ្វេងស្ដាំយ៉ាមរ៉េតបាទចេះក្បាច់បាទព្រែកខ្លួនទៅខ្សែសង្វៀនហើយត្រឡប់ទៅវិញរវាបាទយ៉ាមរ៉េតបាទបន្ទាប់ពីសម្រុកគ្នាមួយប្រើរៀងទម្លាក់បន្តិចបាទលោតលីបមួយសិនបាទរៀងអស់កម្លាំងច្រើនបាទបាទនៅត្រឹងរៀងខ្លួនមើលចាំមើលអ្នកណាចេញកណ្ដាប់ដៃឬក៏ទាត់មុនបាទគោកស្ដាំកែងស្ដាំរបស់សាវឌីបាទសាវឌីជាអ្នកចេញមុនបាក់ឆ្វេងស្ដាំរបស់សាវឌីបាទគោកស្ដាំសាវឌីបើបានដួលឲ្យតែបាននៅពីលើបាទកលាប់ខ្លួនយ៉ាងម៉េចក៏ដោយតែបាននៅពីលើសម្រាប់សាវឌីបាទសម្រាប់យ៉ាមរ៉េតបាទតក្រោមរបស់យ៉ាមរ៉េតតក្រោមខៅស្ដាំសងវិញរបស់សាវឌីបាទជង្គង់ក្រោយរបស់សាវឌីតាក់ស្ដាំរបស់សាវឌីហើយឆ្វេងសងវិញរបស់យ៉ាមរ៉េតបាទរៀងមួយហើយបាទយ៉ាមរ៉េតមង្គលខៀវក្បាច់គាត់អីក៏មានដែរបាទសម្រាប់មង្គលខៀវយ៉ាមរ៉េតបាទធាក់ឆ្វេងធាក់ស្ដាំរបស់បាទសាវឌីធាក់ស្ដាំរបស់សាវឌីយកឆ្វេងតោះស្ដាំទេខៅឆ្វេងរិចបាទខៅស្ដាំរិចឆ្វេងបាទសងវិញបានល្អរបស់សាវឌីតោះស្ដាំស្កាត់ ភ្នែកសូវអែនអីបាទសម្រាប់បង្គោលខៀវយ៉ាមរ៉េតបាទចប់ទឹកទី5បាទហើយក៏បាទសាពះបាទដល់សិស្សច្បងបាទសម្រាប់នឿនសាវឌីបាទប្រកួតគ្នាហើយមានការគោរពពីសាវឌីមិញបាទគោរពទៅបាទបង្គោលខៀវយ៉ាមរ៉េតជាសិស្សច្បងបាទបាទទស្សនារូបភាពយឺតបាទការពិទឹកទី5មិញបាទបាទចរិតផលគេថាបង្គោលក្រហមនឿនសាវឌីបានយកឈ្នះបង្គោលខៀវយ៉ាមរ៉េតដោយពិន្ទុ។